ើចំពោះកីឡាករវិញថារបស់យើងហើយនឹងឈានទៅដល់ការប្រកួតវគ្គឯកតថ្ងៃទី10ហើយហើយរំមានទស្សនៈយ៉ាងណាចំពោះកីឡាករយើងលោកចំពោះកីឡាករយើងយើងឃើញថាលោកកាក៏ខំប្រឹងប្រែងមែនទែនថាអត់ព្រោះថាតែសាសនាមានការតែថាទំនួលរបស់គេគឺថាគេមានការខិតខំហើយជាស្ដែងក៏គឺថាគេជួយទូទីជាតិរបស់គេបានល្អគឺស្ដែងតាមរបស់គេយ៉ាងណាឯដំយកយ៉ាងណាជួយកីឡាករថៃមុនប៉ះកម្ពុជាវាជារឿងធម្មតាទេរឿងកីឡាវាយើងក៏គិតថាខ្លួនឯងហើយគេក៏មានការគិតថាខ្លួនឯងរបស់គេយើងត្រូវតែបញ្ញាចិត្តរបស់យើងជារឿងសំខាន់